ត៌មានណាខ្ញុំមិនមែនជាអ្នកមានវិជ្ជាជីវៈអីទេប៉ុន្តែខ្ញុំផ្សាយព័ត៌មានគឺខ្ញុំនិយាយអីដល់ពិតទោះបីគាត់តគណៈបកណាធ្វើការនៅណាក៏ដោយផ្សាយព័ត៌មានឲ្យពិតហើយសួរថាប្រាក់ខែឲ្យប៉ុន្មានហើយអប្សរានៅហ្នឹងសួរអប្សរានៅបោះរបស់ខ្មែរអត់សួរថាកម្មករបាតកោដងមកបាតកម្មនេះគេវាយចង់ងាប់ចង់រួបផ្សាយហ្នឹងកាន់ជើងប៉ូលីសសួរថាសមអត់ឥឡូវពូមីទាំងអស់គ្នាថាកាន់ជើងអត់ជើងគេថាកាន់ជើង កាន់ជើងកាន់ជើង កាន់ជើងនិយាយ មនុស្សយើងអ្នកធ្វើអីមិនធ្វើអីគឺដឹងខ្លួនឯងច្បាស់ហើយសួរតែដឹងខ្លួនឯងថាមូលហេតុអី Facebook ដាក់ទៅគេជេរដាក់ទៅគេជេរគួរដឹងហើយ ខ្លះហ្នឹងជាឈឺ ឥឡូវទទួលស្គាល់ថាខមមិនថាខមមិនខ្លួនឯងក្នុងយ៉ាងហោចណាស់ខមមិន200ជេរយ៉ាងហោចណាស់ក៏199ទទួលស្គាល់អត់ហើយចាំមិននៅឲ្យគេជេរទៀត បែកខ្មែរមានបែកនេះគាត់មានជើង ហើយគេឲ្យមួយខែហ្មងមកផ្សាយព័ត៌មានម្ដងម្ដងហ្មង ជីជេសបាយ អូចឹងធ្វើនឹងអត់ប្រាក់ខែអូរឿងប៉ាត់ទៀតចុំ ពិតទៅគេកែឲ្យ ហោមួយមើលរឿងប៉ាត់រត់ឌឺមួយមើលឥឡូវមួយថ្ងៃហ្នឹងផ្សាយមិនទៀតដាក់ប៉ារ៉ូលមកមេដាក់ប៉ារ៉ូលថាមិនទៀតបាតកោសង្គ្រោះជាតិមកបាតកម្មអូយវាយប៉ូលីសងាប់អស់3 4នាក់ស្អីស្អីវាយប៉ូលីសងាប់បែកក្បាល3នាក់ហើយទៅបាតកោហ្នឹងហឹង្សាហើយទៅសូម្បីប្រសាំងសូម្បីអីវាយប៉ូលីសវាយអីចឹងមែនប៉ារ៉ូលរៀបឲ្យមកកដាស់ហ្នឹងមែនអត់ផ្សាយព័ត៌មានប៉ាត់សឹកអានកដាស់ប៉ារ៉ូលទៀត ផ្សាយមិនក៏អត់តន់ចប់ទេអត់តន់ចប់សោះដែរ អាចារ្យហ្នឹងប៉ារ៉ូលអាចទៅញោមផ្សាយព័ត៌មានប៉ាត់នេះមកមិនគេឃើញចឹងអូនៅពេលនេះប៉ូលីសវាយប្រជាពលរដ្ឋអូប្រជាពលរដ្ឋក៏តដៃវិញដែរប៉ុន្តែដោយសារប៉ូលីសវាយមុនតែក៏អត់មានខែមានដបងអីទេហើយសូមបងប្អូនជួយ like និង share វីដេអូនេះផង ចូលរាយការណ៍នេះមានសួរសមត្ថកិច្ចមានសួរដែរ សមត្ថកិច្ចសួរហើយសមត្ថកិច្ចថាទេអូនិយាយទៅខ្លាចមេដកចោល បាច់គេយឺតទេខ្លាយមកគេទៅមកគេ សិតមែនសិតសេរីភាពមែនប៉ុន្តែផ្សាយឲ្យប៉ិនត្រូវការពីប៉ិនខ្ញុំនិយាយនេះក៏មិនមែនបខំហាមគាត់មិនឲ្យផ្សាយក្នុងព័ត៌មានដែរខ្ញុំមកនិយាយមកសួរក្នុងនាមខ្ញុំជាអ្នកផ្សាយយើងអ្នកព័ត៌មានក្នុងវងបាតកោដែលមកចូលរួមដែរអត់មានណាជួយប្រាក់ខែជីឡានមកខ្លួនឯងព័ត៌មានបញ្ចូលថ្មខ្លួនឯងទូរស័ព្ទអ៊ីនធឺណិតលុយខ្លួនឯងទៀត ដូចគ្នាទាំងអស់ខ្ញុំ ស្បាត់អត់ផ្ទះបាញ់ខែហ្នឹងច្បាស់ច្បាស់ណា។